ខ្ញុំការបារម្ភចិត្តមានតិចតួចទេបងព្រោះពួកយើងតែពួកចឹងអានោះសំខាន់តើពីណាចូលត្រូវចំចំណុចគឺខូចឃើញទៅមួយគឺខ្ញុំចង់សាកដែរឃើញបបគាត់ពួតច្រើនចឹងមើលទៅវាតំណងដែរឃើញជឿស្អាតមកតែវាបាទសុស្ដីបងបាទសុស្ដីបងពីរួមសម្រាប់ខ្ញុំត្រៀមខ្លួនហើយជីស្រាច់ទេបងចាំតែដល់ថ្ងៃឡើងប្រកួតគឺពួតមកពួតថ្ងៃទី1ខែ3ចាចាំថ្ងៃសុកនៅកម្មវិធីពូស្រងបាទទៅវឹងមូលបងឃើញទៅវឹងមូលគឺខ្ញុំចង់សាកដែរឃើញបបគាត់ពួតច្រើនអញ្ចឹងមើលទៅវាតំណងដែរឃើញជឿស្អាតមកតែវាបាទវាស្អាតដែរបងអមប្រងអមមកអូបងចេញរៀងមិនដែរបងកង់នេះដែរប្រកួតទេបងអត់ដែរហងបងខ្ញុំការបរំចិត្តមានតិចតួចទេបងព្រោះពួកយើងតែពួតអញ្ចឹងអានោះសំខាន់តើពីណាចូលត្រូវចំណុចគឺខូចបាទបងមកគេគឺខ្ញុំជឿជាក់លើកតាប់ដៃខ្លួនឯងទេបងព្រោះទូទៅឃើញបងវាយកាយហឹងទាត់អីចឹងណាបាទជឿជាក់ខ្លួនឯងបងបាទជឿជាក់លើកតាប់ដៃខ្លួនឯង80%ដៃគូយើងបងស្គាល់គាត់បានកម្រិតណាបងស្គាល់គាត់70%ដែរបងបាទគាត់ល្អដែរបងមើលទៅគាត់ល្អដែរអត់ហើយបាទបាទចូលប្រវត្តិរបស់បងផាប្រហែលប្រកួតទេបងខ្ញុំ6ប្រកួតបង1ឈ្នះបានចាញ់បានឈ្នះ5ចាញ់1បាទ5ហ្នឹងធំដែរបងវាយគេត្រឡប់ទាំង5បញ្ញាយកចាញ់ឆ្នះដល់ត្រឡប់បាទភាគរយមិនដែរបងជឿជាក់លើខ្លួនឯងបាន80%បងបាទចុះមកបោកមករឿងគីឡូវិញបងឃើញមានបងឥឡូវទូចទៅទូចទៅវាយគីឡូប៉ុន្មានបងសម្រាប់បាទទៅវាយគីឡូ65បាទចុះឥឡូវនេះមុនថ្លឹងមួយថ្ងៃសមប៉ុន្មានបាទឥឡូវនៅសល់67បាទប៉ុណ្ណាបាទអាចថាប្រហែលថ្ងៃទៀតបានសម្រាប់អស់បងជារួមល្ងាចហ្នឹងសម្រាប់អស់បងបាទបាទអូខេមានអីនិយាយទៅកាន់បងប្អូនយើងឆានបងសម្រាប់ថ្ងៃសុក្រនេះសូមប្រណាំឆាទៅបងប្អូនដែលហ្វេនខ្ញុំហើយក្នុងហ្វេនគុនខ្មែរចាំជួយគ្រប់គ្រងខ្ញុំផងនៅវេលាម៉ោង7ល្ងាចចំថ្ងៃសុក្រថ្ងៃទី1ខែ3នៅស្ថានីយ៍ទូរទស្សន៍ថោនកម្មវិធីពូស្រងគុនខ្មែរ